ាជាទិដ្ឋភាពបញ្ញោហនសេមាវត្តសេរីតាមឿនត្រង់ដែរស្រុកចឹងដែរខេត្តឃ្លៀងអត់ថ្ងៃនេះជាថ្ងៃចុងក្រោយបំផុតក្នុងវិធីបានបញ្ញោហនសេមាវត្តសេរីតាមឿន